សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទសួស្តីអ្នកទាំងអស់គ្នាយើងមកតាក់ទងទៅនឹងការសិក្សាអំពីកម្មវិធីទៅលើ Elas សម្រាប់ version ថ្មីដែលយើងអាចនិយាយបានថាចាប់ពី version 2023ទៅវាក៏ update ទៅលើ interface វាមួយចំនួនឬក៏ workspace វាមួយចំនួនដែលយើងគួរសិក្សាស្វែងយល់ពីព្រោះហ្នឹងដែរសម្រាប់បងប្អូនដែលទើបតែចាប់ផ្ដើមក្នុងការរៀនទៅលើកម្មវិធីនៅក្នុង Elas នៅក្នុងការបើក Elas ដំបូងដែលយើងចាប់ពីតម្លើងហើយអ្នកនាងអាចចាប់ផ្ដើមបើកវាយើងនឹងឃើញអំពីទៅលើការប្រើប្រាស់ទៅលើគេហៅថាទម្រង់នៃក្រដាស់វាជាទូទៅដែលវាចេញនៅលើដូចអេក្រង់ដែលខ្ញុំបានបង្ហាញនេះសម្រាប់ version ថ្មីវានឹងបង្ហាញទៅលើ home របស់វាដែលវាមានទៅលើនៅខាងលើនេះវាជាកន្លែងមួយដែលយើងអាចបើកទៅលើគេហៅថាតាមលំដាប់ដើមវាអានេះគឺជាទម្រង់ preset ដែល more preset ដែលយើងអាចជ្រើសរើសទៅលើទម្រង់ទាំងអស់ហ្នឹងបានដែលយើងអាចចូលបាននៅក្នុងនេះដែលយើងអាចកំណត់ដូចគ្នាអញ្ចឹងមាននៅក្នុងជម្រើសនៃការបើកពវាដែលយើងអាចនិយាយពីការសិក្សាស្វែងយល់ឬក៏ការបើកទៅលើ file មួយចំនួនដែលយើងបាន save វាទុកហើយនៅក្នុងពាក្យ file នេះគឺជាការបើកទៅលើគេហៅថាក្រដាស់ថ្មីដែលយើងអាចបើកវាដំបូងបំផុតនឹងការជ្រើសរើសដែលវាមិនខុសពីកន្លែង more preset នេះទេដែលយើងអាចបើកវាបានដូចគ្នាអញ្ចឹងនៅក្នុង more preset នេះក៏យើងអាចបើកបានហើយនៅក្នុង file កន្លែងនេះក៏យើងអាចបើកបានឬក៏ new from template នេះក៏យើងអាចបើកបានដូចគ្នាឬក៏ new file នេះក៏យើងអាចបើកបានដូចគ្នាទៅលើការប្រើប្រាស់ទៅលើជំរើសនៃការប្រើប្រាស់នៃកម្មវិធី illustrator ដែលយើងអាចប្រើវាជាទូទៅយើងមានប្រភេទផ្សេងៗគ្នាយើងអាចបើកបានឥឡូវខ្ញុំឧទាហរណ៍បើខ្ញុំមិនចង់ប្រើនៅកន្លែងនេះទេយើងអាចប្រើនៅកន្លែងនេះជាការបើកដើម្បីជ្រើសរើសទៅលើក្រដាស់ដែលយើងចង់បាននៅក្នុងការប្រើប្រាស់ដំបូងដែលអ្នកអាចប្រើប្រាស់វាទៅលើប្រភេទដែលគេហៅថាជា reason នេះវាមានន័យថាជាការជ្រើសរើសទៅលើក្រដាស់ A4 ទៅលើប្រភេទ HD ដែលមាន19 20 គុណនឹង18ឬក៏ប្រភេទ poster ដែលយើងមិនចង់បាន poster មួយ design ថ្មីយើងអាចប្រើវាទៅលើ12គុណមាន12 96គុណនឹង17 28 pixel ដែលយើងអាចបើកហើយនេះគឺជាប្រភេទ A4 ដូចគ្នាដែលវាមានទំហំអាចខុសគ្នាហើយនឹងជា A4 ដែលខ្ញុំធ្លាប់ប្រើហើយគឺវានៅក្នុង history នេះស្រាប់ឬមួយយើងអាចកំណត់ទៅលើក្រដាស់នៅកន្លែងនេះក៏បានដែលយើងអាចយកទៅលើប្រភេទនៃទំហំពន្វាជាទូទៅទំហំទូចទាំងអស់តែជាក់ស្ដែងទៅលើសង់ទីម៉ែត្រនេះគឺជាទំហំសម្រាប់យើងយកទៅ print ដែលយើងអាចប្រើក្រដាស់ដែលយើងអាចប្រើវាបានហើយកន្លែងនេះគឺជាអ្វីដែលយើងប្រើទៅលើសម្រាប់ចំណងជើងដែលយើងអាចដាក់វាបានដែលយើងអាច save វាឈ្មោះនៅកន្លែងណាមួយដែលយើងចង់បានដាក់អញ្ចឹងយើងអាច save ទៅលើ project យើងមួយដាក់ឈ្មោះតាមជាក់ស្ដែងដែលយើងចង់បានហើយអានេះគឺជាប្រភេទទំហំទៅលើ y width នេះគឺជាទំហំនៃគេហៅថាជាប្រភេទដែលយើងអាចទាញវាជាបានឬក៏យើងអាចចុចលើវា y ក៏បានដែរអាហ្នឹងគឺជាគេហៅថាប្រវែងពីឆ្វេងមកស្ដាំពីស្ដាំទៅឆ្វេងនេះគឺជាប្រវែងនេះហ្នឹងហើយអានេះគឺជាកម្ពស់បាទហើយតែ height នេះគឺជាកម្ពស់យើងអាចទាញជាក៏បានឬក៏យើងវាយទៅគឺវាយងាយស្រួលជាងអានេះជា top អានេះជា button អានេះជា left ជា right ដែលយើងមិនបាច់ប៉ះពាល់ពីទេហើយអានេះគឺជាប្រភេទ color ជាទូទៅគឺ color របស់ Elas ជាទូទៅគឺយើងប្រើ color នឹងហើយអានេះគឺ color ដែល print ទេណាហើយអានេះគឺជាប្រភេទគេហៅថា raster effect ដែលយើងអាចប្រើទៅលើ screen high អីយើងប្រើធម្មតាពីកំណត់ហ្នឹងទៅយើងមិនបាច់ប៉ះពាល់ពីទេដែលជាស្ដែងយើងនេះគឺ default ដែរអញ្ចឹងនៅពេលដែលយើងកំណត់វាហើយយើងមកមើលនៅកន្លែងពាក្យ save នេះក៏វាចេញរបៀបមួយដែលយើងទៅ save នៅកន្លែងណាមួយក៏វាចេញដែរហើយអានេះជាប្រភេទ mobile ដែលយើងអាច design នៅក្នុង template របស់ mobile ដែលបងប្អូនអាចប្រើពីទូទៅជាក់ស្ដែងសម្រាប់ version 2023រហូត2024វាមាន version ថ្មីហើយវាក៏ version 2023 2024នេះក៏វាដើរងាយស្រួលដែរវាមាន version កាន់តែខ្ពស់ការគំរូនៅ software វាគឺកាន់តែដើរងាយស្រួលជាងមុនតែវាអាស្រ័យទៅលើប្រភេទ computer ដែលទូចឬក៏ធំតែប៉ុណ្ណោះអញ្ចឹង mobile template នេះគឺជាប្រភេទដែលយើងប្រើសម្រាប់ទូរស័ព្ទ iPad ឬក៏ iPhone ឬក៏ phone របស់យើងហ្នឹងគឺយើងអាចប្រើតាមទូហ្នឹងហើយក៏ខាងស្ដាំនេះក៏វាអត់មានការខុសគ្នាដែរប្រភេទ web នេះគឺជាការប្រើទៅលើប្រភេទ web ដែលយើងប្រើទៅលើគេហទំព័រដូចជា website ផ្សេងៗដែលយើងប្រើវាទៅលើទំហំជាក់ស្ដែងហើយវាអាស្រ័យទៅលើទម្រង់របស់ website យើងតែប៉ុណ្ណោះ print នេះគឺជាប្រភេទដែលយើង design សម្រាប់ print ប៉ុន្តែបើយើង template ធម្មតាក៏យើង print បានដូចគេដែរវាអត់បញ្ហាទេឲ្យតែត្រូវទំហំក្រដាស់នៃម៉ាស៊ីន print របស់យើងមាន A4 មាន letter មាន B4 3A A5 ហ្នឹងគឺវាជាទូទៅគឺយើងប្រើនៅក្នុងហ្នឹងហើយបាទ
ចំណែក film ហើយនិង video គឺជាប្រភេទដែលយើងប្រើសម្រាប់ទំហំ HD មិនថាប្រឈរឬក៏ផ្ដេកដែលយើងប្រើទៅលើ platform មិនថា Facebook YouTube TikTok Instagram LinkedIn ឬក៏ប្រភេទ social media ផ្សេងៗទៀតយើងប្រើទៅតាមទំហំជាក់ស្ដែងបើសិនយើងយក1280 720យើងអាចប្រើប្រឈរឬក៏ផ្ដេកគឺអាស្រ័យទៅលើអ្វីដែលយើងចង់បានតែប៉ុណ្ណោះគឺជាប្រភេទ video ហើយ 4K បាទ UHD Ultra និងគឺប្រភេទហ្នឹងហើយចំណែក art និង illustration គឺជាទំហំដែលយើងអាចប្រើវាសម្រាប់ model design ដូចគ្នាក៏វាមិនខុសពីមុនដែរឥឡូវជាឧទាហរណ៍បើសិនជាខ្ញុំយក poster ហើយខ្ញុំយកกระดาษប្រឈរដដែលទំហំខ្ញុំអត់ដូចទាំងអស់ខ្ញុំយកហើយខ្ញុំចាប់ផ្ដើមបង្កើតវា create នៅកន្លែងនេះរងចាំមក plate វានឹងដើរទៅហើយនេះគឺពីនៅពេលដែលវាចេញទៅលើទំហំទាំងអស់អញ្ចឹងនៅក្នុងដំបូងនៃការរៀនប្រហែលជាមានការស្មុគស្មាញអញ្ចឹងដំបូងបំផុតអ្វីដែលយើងត្រូវស្គាល់បំផុតគឺទៅលើប្រភេទกระดาษដែលយើងចង់បានបន្ទាប់មកយើងមកមើលនៅខាងឆ្វេងដៃបាទមុននឹងមើលនៅឆ្វេងដៃអ្នកគ្នាអាចមកមើលពាក្យថានៅកន្លែង window បើសិនវាអត់ចេញមានគ្រប់អស់ទេអ្នកគ្នាមកមើលពាក្យ window ហើយយកពាក្យថា workspace នេះគឺជាប្រភេទដែលយើងប្រើសម្រាប់បើខ្ញុំជាទូទៅខ្ញុំប្រើ essential classic អញ្ចឹងបើសិនជាយើងមិនចង់យក workspace ហ្នឹងទេយើងអាចយកប្រភេទគេហៅថា essential នេះវានឹងចេញទម្រង់ដូចអញ្ចេះដែលយើងមិនមានភាពស្មុគស្មាញហើយវាស្រឡះណែប៉ុន្តែបើសិនជាគ្នាមិនចង់បានហើយយើងទូទៅកុំព្យូទ័រខ្លះអាចអត់ចេញអាប្រភេទនៅខាងស្ដាំនេះទេមាន character មាន paragraph មាន appearance មានអីមាន color អីវាអត់ចេញទេគឺវាអាស្រ័យលើការកំណត់នៅក្នុង window នៅក្នុង window នេះអ្នកគ្នាត្រូវតែមើល workspace បើសិនជាខ្ញុំយកប្រភេទclassic នេះវិញវានឹងមកដូចដើមណាបើសិនយើងមានដូចនេះអ្នកគ្នាមកមើលពាក្យបើសិនជាយើងយកចង់បានពាក្យអីគេយើងមានពាក្យ appearance យើងចុច appearance មកយើងចង់បានពាក្យ color យើងចុច color នេះមកនេះអ្នកគេចេញទេចឹងបើយើងចង់បាន color កាយយើងអាចដាក់គ្នាបើយើងបើសិនយើងចង់បានប្រភេទផ្សេងទៀតមាន info កន្លះនេះក៏យើងមានដូចគ្នាដែរនេះអញ្ចឹងអ្វីដែលយើងចង់បានជាទូទៅគឺវាស្ថិតនៅក្នុងកន្លែង window ហើយ layer នេះបើយើងចង់បានដូចគ្នាទូទៅក៏វាមិនខុសនៅក្នុងកម្មវិធី Adobe Photoshop ដែរនៅក្នុងនេះបើសិនជាយើងនៅក្នុងនេះជាទូទៅខ្ញុំមិនសូវប្រើទេដោយសារតែទី1វាអាចអ៊ីតនៅកន្លែងយើងធ្វើការទី2អ្នកខ្លះគាត់ចូលចិត្តប្រើដូចក្នុង Photoshop ព្រោះ Photoshop វា layer វាមិនដូចទៅក្នុងIllustrator ព្រោះវាមើលទៅវារៀងគេធ្វើការ layer ប៉ុន្តែជាទូទៅតាមការចំណង់ចំណូលចិត្តរបស់អ្នកที่ប្រើប្រាស់តែប៉ុណ្ណោះបាទឥឡូវខ្ញុំមិនចង់ប្រើវាទេខ្ញុំបិទវាចោលហើយខ្ញុំមកមើលប្រភេទ library ផ្សេងៗនៅក្នុងនេះសិតត្រូវការហើយអញ្ចឹងនៅពេលយើងខ្វះខាតអីគឺយើងអាចប្រើក្នុងបានជាទូទៅគឺយើងប្រើក្នុងហ្នឹងហើយជាពិសេសគឺ Thai នេះគឺការកំណត់ទៅលើប្រភេទនេះវាមាន character style ឬមាន paragraph អីហ្នឹងគឺយើងត្រូវតែប្រើមិនអាចអត់ប្រើបានទេណាគឺត្រូវតែប្រើវាបាទអញ្ចឹងវានឹងចេញនៅកន្លែងនេះញ៉េមាន color មានអីខ្លះបានណាខ្ញុំមិនចង់បានទេខ្ញុំអាចបិទវាបាន close វាបានអានេះក៏ខ្ញុំមិនចង់បានខ្ញុំអាច close វាបានដូចគ្នាបាទជាទូទៅអានេះក៏ខ្ញុំមិនចង់បានដែរគឺខ្ញុំអត់ចង់ឲ្យកន្លែងខ្ញុំទេអញ្ចឹងជាទូទៅគឺប្រើអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ទៅលើកម្មវិធី Elas ដំបូងអ្វីដែលត្រូវមើលគឺមើលកន្លែងនេះដែលយើងត្រូវប្រើអានេះគឺសិតតែជាប្រភេទ tool មួយចំនួនដែលយើងត្រូវការប្រើវាហើយយើងត្រូវការជាទូទៅគឺយើងប្រើវាសឹងតែគ្រប់ទាំងអស់មិនអាចខ្វះបានទេហើយមេរៀនក្រោយខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់ទៅលើការស្គាល់ប៉ុន្តែជាក់ស្ដែងបើសិនជា version ថ្មីនេះវាអត់ពិបាកទេអ្នកនរគ្នាគ្រាន់តែដាក់ mouse នៅលើវាទៅវានឹងបង្ហាញថាអានឹងគឺជាសំដៅលើស្អីហើយគ្នាអាចចុចរៀនវាតែម្ដងគឺនៅក្នុងនេះវាដាក់ឲ្យយើងស្រាប់ហ្នឹងហើយគឺជាប្រភេទនៃការប្រើប្រាស់ទៅលើ tool ទាំងអស់ហ្នឹងបាទអញ្ចឹងខ្ញុំបង្ហាញតែប៉ុណ្្នឹងហើយយើងនឹងជួបគ្នាសម្រាប់មេរៀនបន្តទៀតទៅលើការប្រើប្រាស់នៅលើ tool មួយចំនួនអរគុណ